្លាប់សល់តែជាង 100,000 រៀលហ្នឹងចឹងខ្ញុំធ្វើមិនទៅបងផលបងមានស្គាល់កន្លែងខ្ចីលុយដែលល្អណាស្រួលមិនស្រួលគេមិនយកការប្រាក់ទេឯងដឹងថានៅណាអត់គឺម្ចាស់តាកែក្លឹបដែលបងធ្វើការជាមួយនឹងណាអូយបើស្អាតចេះចេះអីទៅខ្ចីលុយគាត់ណាតាអ្នកធានាគាត់មិនយកការប្រាក់គាត់មិនយកដែរណាជំរាបសួរលោកតាកែអាណែមុខមាត់ស្អាតបែបនេះមកធ្វើការជាមួយហៀទេល្អជាងណាអតែឪពុកម្ដាយខ្ញុំគាត់អត់ឲ្យខ្ញុំធ្វើការយប់ផងមានតែស្អីធ្វើការថ្ងៃក៏បានដែរនេះកន្លែងហៀនេះណាគឺ entertainment complex មានតាំងពីភោជនីយដ្ឋានហើយនឹង spa អត់អីទេហើយពិសេសក៏មាន massage ដែរណាអាសពតឬនិយាយនេះដូចជាជ្រុលពេកដែរណែនាងអាចទៅធ្វើការផ្នែករីសិបសនីឬមួយក៏ផ្នែកតំណាក់ដំណងក៏បានដែរមិនអញ្ចឹងលោកតាកែនេះខ្ញុំមិនព្រមទេណាមកដណ្ដើមការងារខ្ញុំអញ្ចឹងគឺខ្ញុំមិនព្រមទេហើយម្យ៉ាងដានេះគឺគេមានការងារល្អមកតំណែងរឹងមាំមិនអាចមកធ្វើការងារអញ្ចឹងអញ្ចឹងបាននោះទេអាយគួរស្ដាយណាស់អញ្ចឹងហើយចុះនាងមករកហ៊ីនេះមានការអីដែរត្រូវការប្រមាណអឺគឺទីលានលោកតកែអូយតាទីលានទេស្មាតតែច្រើនចាំទីជួយដានេះហ៎លោកថាកែគឺជាមនុស្សចិត្តបុណ្យណាស់ណាគាត់ចូលចិត្តសាងសង់វិហារសាងរូបព្រះពុទ្ធអូយញឹកញយណាស់ណាអើបានហើយបានហើយអាសពតតែលឺនេះជាអ្នកធានាណាអេថាកែចុះខ្ញុំក៏រងទីស្រាប់ហើយតាបើសិនជាដានេគេមិនសងណាថាកែកាត់លុយខ្ញុំចុះពិតមែនណាដានេហ៎ដានេប្រកាសជាសងហើយមែននេះចាបងចាគឺមិនបោកទេណាលោកតាកែអត់ណែលុយ2លានដែលនឹងត្រូវការអើយទទួលយកទៅសុទ្ធតែគ្នាឯងទេចាអរគុណលោកតាកែអូដៃពុតជិតទុនមែនបានហើយណាលោកតាកែនេះកាន់ដៃដានេអញ្ចឹងប្រយ័ត្នជួមដៃគេណាហើយគេទៅប្តឹងទាមទារសំណងលើសពី2លាននឹងទៀតហើយហាអាសពតលឺនេះនិយាយអីប្តឹងប្រដាស់មែនទេណាThank you.
បងមានរបងមួយសាទេមកមកដែរពិតជាសាខ្លាំងខ្ញុំមិននៅរីសតតខ្លួនហាមមិនឲ្យអ្នកក្រៅចូលទៀតហាមមិនឲ្យស្រឡាញ់រូបបងគឺអូនធ្វើមិនបានឡើយណាអូនក៏មានបេះដូងដែរស្រឡាញ់អូនផងជីវ៉ងអូនមិនបានលោកក្រៅខ្លាំងលោកនាយកខ្ញុំចង់មានកូនដូចនាយកហ្នឹងខ្ញុំចង់មានកូនជាមួយលោកនាយកដូចនាយកគិតអីឈួតឈួតហ្នឹងឬចុះនេះដូចនាយកមានបានការពារឬក៏អត់មិនក៏លោកនាយកថាខ្ញុំគិតអីឈួតឈួតអញ្ចឹងមនុស្សស្រីគ្រប់រូបសត្វតែចង់មានកូនជាមួយមនុស្សប្រុសដែលខ្លួនឯងស្រឡាញ់ចុះហេតុអីខ្ញុំមានបានដានែបងពេលនេះគឺរញ៉េរញ៉ៃខ្លាំងអញ្ចឹងហើយដានែកំទាន់គិតរឿងស្មុគស្មាញអីបែបនេះណាចុះពេលណាមិនដល់ពេលចាំស្អីទេគឺចាំលោកនាយកលេងដែរជាមួយនៅអ្នកស្រីកនិថាដានីពេលនេះកូនរបស់បងទាំង3គេនៅតូចគេមិនទាន់ចេះគិតអីទេហើយគេទន់ជ្រាយខ្លាំងណាស់
បងមិនចង់ធ្វើបាបចិត្តពួកគេទេលានេរងចាំបន្តិចទៀតណាចាំដល់ពេលពួកគេធំពួកយើងនឹងមានកូនជាមួយគ្នាមានកូនម្ដង3នាក់ល្អទេចេញហើយឆាប់ឆាប់គេចមកគេចមកណែនេះថតទៅបងស្លាប់ហើយមើលចុះលួចនំគ្នាមិននៅរីសតតខ្លួនហាមមិនឲ្យអ្នកក្រៅចូលទៀតរត់ចោលរត់ថតរបបណាណានេះបានជាព្រៀលព្រៀលអូយជួយថតឲ្យច្បាស់ជាងនឹងបន្តិចមិនណាកាមេរ៉ានឹងជួយកាន់ឲ្យនឹងកុំត្រេតទៅត្រេតមកមើលបងនេះនេះបងប្រាប់របស់ឯងណាជាជាងថតរបស់ជីបឬក៏អត់ហ្នឹងណាចាមិនមែននោះទេតែធ្វើដៃលើសជាងអាជីពទៅទៀតណាទុកចិត្តបានចាថតឲ្យបានល្អណានេះខ្ញុំកំពុងតែថតហើយណាធ្វើចិត្តឲ្យជាក់ជាក់តិចមើលខ្ញុំខាតខ្ញុំបានទេនេះអឺនិយាយចឹងអ្នកនាងរតនាយើងគួរយករឿងនេះទៅប្រាប់អ្នកនាងកំថាឬក៏អត់មិនដឹងទេពេលនេះបងស្រីរបស់ខ្ញុំកំពុងតែមានក្តីសុខថែមទាំងមានក្តីសុខគ្រប់ផ្នែកទាំងអស់ពិតជាគួរឲ្យច្នៃដល់ហើយខ្ញុំមិនចង់ចូលទៅកាត់ចង្វាក់ហ្នឹងណាចង់ឱកាសល្អមកដល់ចាំចូលទៅប្រាប់ពេលក្រោយព្រោះមិនចង់រំខានពីក្តីសុខបងស្រីហ្នឹងណាដែលស្អែកយើងចេញទៅពីព្រលឹមតិចណាក្រែងស្អែកជាថ្ងៃជប់សម្រាប់យើងនៅមួយថ្ងៃទៅអត់បានហ្នឹងគឺបងមានសម្រាប់ជាមួយសវណ្ណទៅកពុះអញ្ចឹងខ្ញុំទៅដែរបានអត់មិនបានទេណាព្រោះថាសវណ្ណយកអ្នកស្រីអឿនទៅជាមួយគឺត្រូវតែមានការបំភាន់ផ្នែកប្រព័ន្ធចាស់បន្តិចបានបានសវណ្ណស្អែកគ្នាទៅជួបឯងពីព្រលឹមណាបើទៅដល់ពេលព្រឹកយើងនាំគ្នាទៅញ៉ាំអីបន្តិចអឺត្រូវតែត្រៀមបន្តិចហើយបើមិនអញ្ចឹងគឺវារលំណាអូខេបានហើយចឹងម៉ាក់អូយនេះសភាពម៉ាក់ដកកូនមែនតែនកូនក៏នឹងអ្នកម៉ាក់ខ្លាំងណាស់ដែរអ្នកម៉ាក់យ៉ាងម៉េចហើយនៅប្រទេសយូសាឡេណាម៉ាក់អូយអ្នកកូនសបាយខ្លាំងណាស់ណាចាំពេលដល់កូនតលេងនេះម៉ាក់នឹងជូនកូនតលេងណាអូខេអ្នកម៉ាក់អ្នកម៉ាក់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 សុំអោបអូយណឹកណាស់នេះអានោះរបស់ផ្ញើកូនអូយរបស់ផ្ញើកូននេះនៅក្នុងកាបូបទាំងអស់នេះច្រើនណាស់ផាកូនចាញ់ជាងគេណាអូម៉ាក់អត់សំដៅម៉ាក់អាណាស្បែកជើងរបស់កូនណែស្បែកជើងរបស់កូនណាម៉ាក់ទិញដល់តែ3គូឯណោរួចចេះនឹងសភាពនោះវាមិនហិចហើទៅណាទេអូគឺមិនហិចហើទៅណាទេលោកស្រីគឺនៅតែផ្ទះទីចាតោះជួយទៅក្នុងផ្ទះណា
ព្រោះម៉ាក់នេះតែញ៉ាំវ៉ាន់ផ្ញើកូនកូនច្រើនមែនទេតាតាកូនតាមានតែងាវមានតែក្រុមហ្នឹងហ៎នេះបងទៅជួយលក់គ្រឿងសមុទ្រគេឬក៏យ៉ាងម៉េចនេះបងមកពីកប៉ុតឲ្យទិញស្អីមិនឲ្យស្រឡាញ់រូបបង